Alhamdulillahi wahdah wassalatu wassalamu ala man la nabiyya ba'dah wa ala alihi wa sahbihi wa man walah wa ba'd. Wassalamualaikum warahmatullahi wabarakatuh. Mohon Islam dengan ajati Rab'an yang betul kami di Spanyol di atanai ni ayat Quran Rabah yang dan tengah ini kuya nang saksa Spanyol dan sungkai di atanai ni ayat di saya sebuah rohut dan saya sebuah ni surah Al-Ankabut. Allah SWT bani mutul nak nak kopi Al-Quran ta a'udhu billahi minas syaitanir rajim. مثل الذين اتخذوا من دون الله أولياء كمثل العنكبوت اتخذت بيتا وإن أوهن البيوت لبيت العنكبوت لو كانوا يعلمون الله سبحانه وتعالى مثل الذين اتخذوا من دون الله أولياء من يتكا بريبتيب موي سمراب نقدال يوك نقسين في الله سبحانه وتعالى تفوشي نقوم بيه نقدال تفوشي ريتي تبو الله سبحانه وتعالى អ្នកដែលធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុលាផងនៅជាមួយអ្នកផ្សេងផងអ្នកដែលកាហ្វេតនឹងអល់ឡោះសុលាដែលពឹងផ្អែកទៅលើអ្វីផ្សេងពីអល់ឡោះសុលាអល់ឡោះបញ្ជាក់ប្រាប់ថាកាមាតលិលអង្កាបូតិតខដតបៃតាគឺប្រៀបដូចជាសត្វពីងពីងដែលធ្វើសម្បុកហើយពឹងផ្អែកលើសម្បុករបស់ខ្លួនមានន័យថាយើងឃើញថាសម្បុកពីងពីងគឺមានលក្ខណៈទុំខ្សោយហើយសត្វពីងពីងដែលធ្វើសម្បុកខ្លួនឯងដើម្បីការពារខ្លួនពីកម្ដៅការពារខ្លួនពីខ្យល់ការពារខ្លួនពីភ្លៀងសួតថាតើសម្បុកពីងពីងអាចការពារពីងពីងបានពីប្រការទាំងនោះបានឬអត់អល់ឡោះបញ្ជាក់ថាអ៊ីនអូហានលប៊ូយូទីលបៃតុលអង្កាបូតមានន័យថាពិតប្រាកដផ្ទះដែលអន់ជាងគេដែលខ្សោយជាងគេសម្បុកដែលខ្សោយជាងគេគឺសម្បុកពីងពីងនេះឯងមានន័យថាសម្បីតែខ្សោខ្លាំងទីមកក៏ដាច់សម្បីតែសត្វរៀងធំតិចហើបុកក៏ដាច់អញ្ចឹងវាជាផ្ទះដែលខ្សោបំផុតជាសម្បុកដែលខ្សោបំផុតដែលពីងពីងពឹងផ្អែកទៅលើសម្បុកនោះគឺហាក់ដូចជាពឹងផ្អែកទៅលើប្រការមួយដែលគ្មានប្រសិទ្ធភាពនៅក្នុងការពារវាពីប្រការអាក្រក់ផ្សេងៗលោកានូយ៉ាឡាមូនប្រសិនបើពួកគេដឹងចំណែកក្នុងអាយ៉ានេះអល់ឡោះសុលាបានប្រៀបធៀបអ្នកដែលធ្វើសេរីជាមួយអល់ឡោះសុបហានូតាឡាដែលពឹងផ្អែកទៅជាមួយអ្វីផ្សេងពីអល់ឡោះសុលាអ្នកដែលធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុលាផងធ្វើអ៊ីបាដាជាមួយអ្នកផ្សេងផងអ្នកដែលសុំដុអាទៅជាមួយអល់ឡោះសុលាផងសុំដុអាទៅជាមួយអ្នកផ្សេងផងចឹងអ្នកដែលធ្វើសេរីទៅជាមួយអល់ឡោះសុលាដែលពឹងផ្អែកទៅជាមួយអ្វីផ្សេងពីអល់ឡោះសុលាអល់ឡោះសុលាជាប្រាប់ថាដូចជាពីងពីងដែលពឹងលើសម្បុកខ្លួនឯងក្នុងការការពារពីប្រការអក្រក់ក្នុងការការពារពីកម្ដៅក្នុងការការពារពីខ្យល់ក្នុងការការពារពីភៀងសួរថាតើសម្បុកពីងពីងខ្សោយយ៉ាងណាតើសម្បុកពីងពីងអាចការពារពីងពីងបានឬអត់ជាងអ្នកដែលពឹងផ្អែកទៅលើអ្វីផ្សេងពីអឡោះសុលាអ្នកដែលធ្វើសេរីទៅជាមួយអឡោះសុលាពឹងផ្អែកទៅលើអ្វីផ្សេងពីអឡោះសុលាគឺប្រៀបដូចជាពីងពីងដែលពឹងផ្អែកទៅលើសម្បុកនោះឯងលោកានូយ៉ាឡាមូនប្រសិនបើពួកគេបានដឹងមានន័យថាផ្ទះពីងពីងសម្បុកពេញពីងគឺជាសម្បុកដែលមានលក្ខណៈទន់ខ្សោយបំផុតអល់ឡោះសុបហានូតាឡាបានមានបន្ទូលទៀតថាអ៊ីនណឡោះយ៉ាឡាមូម៉ាយ៉ាដូនមីនឌូនីហ៊ីមីនស័យវ៉ហ៊ូវលអាស៊ីសុលហាគីមមានន័យថាពិតប្រាកដណាស់អល់ឡោះសុបហានូតាឡាដឹងបំផុតពីអ្វីដែលពួកគេនៅបួងសួងសុំផ្សេងពីអល់ឡោះសុបហានូតាឡានោះវ៉ហ៊ូវលអាស៊ីសុលហាគីមអល់ឡោះសុលាគឺជាអ្នកដែលមានអានុភាពខ្លាំងក្លាហើយនឹងមានគតិបណ្ឌិតបំផុតមានន័យថាអល់ឡោះសុលាដឹងអ្នកណាដែលធ្វើសេរីទៅជាមួយទ្រង់ហើយគាត់កំពុងតែបួងសួងសុំពីអ្វីផ្សេងពីអល់ឡោះសុលាគឺអល់ឡោះសុលាដឹងទាំងអស់ព្រោះអល់ឡោះសុលាគឺជាអ្នកដែលដឹងពីប្រការអកំបាំងទាំងឡាយដឹងតាំងពីអ្វីដែលពួកគេលាតត្រដាងនិងអ្វីដែលពួកគេលាក់បាំងនៅក្នុងចិត្តរបស់ពួកគេអល់ឡោះសុលាបានបន្ទូលថាវតិលកលអំសាលណដរីបូហាលិននាសវម៉ាយ៉ាកីលូហាអ៊ីឡាលអាលីមូនមានន័យថានោះគឺជាឧទាហរណ៍ឧទាហរណ៍ដែលយើងលើកយកមកបញ្ជាក់សម្រាប់មនុស្សលោកហើយគ្មានទេអ្នកដែលយល់ដឹងអំពីបញ្ហានេះលើកឡើងតែអ្នកដែលមានចំណេះដឹងពិតប្រាកដប៉ុណ្ណោះហើយដូច្នេះនោះជាឧទាហរណ៍មួយដែលអល់ឡោះសុបហានូតាឡាលើកមកបញ្ជាក់សម្រាប់អ្នកដែលចេះពិចារណាហើយអ្នកដែលអាចយល់ឃើញពីការពិតស្វែងយល់ពីការពិតលើបញ្ហានេះគឺអ្នកដែលគាត់មានចំណេះដឹង خلق السماوات والأرض بالحق
inna fi dhalika la ayatan lil mu'minin Allah Subhanahu wa ta'ala bam siap prab tha Allah Subhanahu wa ta'ala ban bangkat mek khie chi chran chuan nang phan dai yang pat prakat mini tha Allah Subhanahu wa ta'ala bangkat mek chi chran chuan nang phan dai yang pat prakat dambei prakat tram trai mon men bangkat mek yang dai dambei chi ka lein sai yo te inna fi dhalika la ayatan lil mu'minin pat prakat nei knong rieng no khie chi phos tang muoy samrab neak dal mien chumnue teang lai chmuoh Allah Subhanahu wa ta'ala ha de chna Allah Subhanahu wa ta'ala bakat meik ning dai ay jeung ruh neu keu mien kol lomnong chea le mon men bakat mauk dambei leing sai no te hai nih chi phos tang samrab neak dal mien chumnue chmuoh Allah Subhanahu swan yol pi phiep thom theing roba Allah Subhanahu wa ta'ala pi amnaj roba Allah Subhanahu pi samatthaphiep roba Allah Subhanahu wa ta'ala dai mien samatthaphiep thom theing bomphot hai meik ning dai nih chi phos tang muoy dai bjeak pi phiep thom theing roba Allah Subhanahu wa ta'ala ហើយឆ្នៃ យោង តាម អាយត ដែល ត្រូវ បាន លើក មក បញ្ជាក់ ប្រាប់ រួច អល់ឡោះ ស្មូលា ចង់ បញ្ជាក់ ប្រាប់ យើង ថា អ្នក ដែល ធ្វើ ស៊ីរិច ទៅ ជាមួយ អល់ឡោះ សុផានូ តាឡា អ្នក ដែល កាហ្វៀត ទៅ ជាមួយ អល់ឡោះ សុផានូ តាឡា អ្នក ដែល ធ្វើ អ៊ីបាដាត ទៅ ជាមួយ អល់ឡោះ ស្មូលា ផង ធ្វើ អ៊ីបាដាត ទៅ ជាមួយ អ្នក ផ្សេង ផង ហើយ គាត់ ពឹង ផ្អែក ទៅ ជាមួយ អ្នក ផ្សេង នោះ គឺ ប្រៀប ដូច ជា ពេញ ពីង ដែល ពឹង ផ្អែក ទៅ លើ សម្បុក នោះ ឯង ចឹង ពេញ ពីង ពឹង ផ្អែក ទៅ លើ សម្បុក ខណៈ ពេល ដែល សម្បុក របស់ ខ្លួន គឺ មាន លក្ខណៈ ទន់ ផ្សោយ បំផុត គឺมันអាចការពារពីពីងបានទេ ហើយដូច្នេះ អ្នកដែលធ្វើសេរិច ដែលពឹងផ្អែក ទៅលើប្រការសេរិច របស់ពួកគេនោះ ក៏มันអាចការពារពួកគេពីប្រការអាក្រក់នោះដែរ ወ ሰለላሁ ዐላ ነቢይና መሐመድ ወዐላ አሊሂ ወሰህቢ አጅማኢን